មជ្ឈមណ្ឌលភាសា AII មណ្ឌលបណ្ដាថ្នាក់ភាសាអង់គ្លេសនិងភាសាចិនគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែសីហាឆ្នាំ2018ខាងមុខនេះចាប់ទទួលចុះឈ្មោះពីថ្ងៃនេះតទៅសាលារៀនអន្តរទ្វីបអាមេរិកាំងជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មបវេសនកាលឆ្នាំសិក្សាថ្មី 2018-2019 ចូលរៀនថ្ងៃទី16ខែតុលាឆ្នាំ2018ចាប់ទទួលចុះឈ្មោះពីថ្ងៃនេះតទៅមជ្ឈមណ្ឌលភាសា AII បណ្ដុះបណ្ដាលថ្នាក់ភាសាចិនគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែសីហាឆ្នាំ2018ខាងមុខនេះសម្រាប់ថ្នាក់ភាសាចិនចុងសប្ដាហ៍ថ្ងៃសៅរ៍និងថ្ងៃអាទិត្យនឹងចាប់ផ្ដើមនៅថ្ងៃទី18ខែសីហាឆ្នាំ2018ខេសូលហាវគឺជាវគ្គបណ្ដុះបណ្ដាលគ្រូកសលគ្រូដែលមានការទទួលស្គាល់ជាអន្តរជាតិពីចក្រភពអង់គ្លេសវគ្គបណ្ដុះបណ្ដាលនេះមានរយៈពេល8សប្ដាហ៍តែប៉ុណ្ណោះសម្រាប់ម៉ោងសិក្សាថ្ងៃសុក្រចាប់ពីម៉ោង 5:30 នាទីល្ងាចដល់ម៉ោង 7:30 នាទីល្ងាចថ្ងៃសៅរ៍ចាប់ពីម៉ោង 9:00 នាទីព្រឹកដល់ម៉ោង 4:30 នាទីរសៀលថ្ងៃអាទិត្យចាប់ពីម៉ោង 1:00 នាទីដល់ម៉ោង 4:30 នាទីរសៀលវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី21ខែកក្កដាឆ្នាំ2018ខាងមុខនេះគណៈគ្រប់គ្រងសេវាកម្មដឹកជញ្ជូនអន្តរទ្វីបនឹងធ្វើការផ្ដល់ជូនតម្លៃពិសេសទៀបជាងតម្លៃបច្ចុប្បន្នចំនួន 20%សម្រាប់សេវាកម្មដឹកជញ្ជូនចាប់ពីវគ្គសិក្សាថ្មីនៃមជ្ឈមណ្ឌលភាសា AII ដែលនឹងចូលរៀននៅថ្ងៃទី20ខែសីហាឆ្នាំ2018និងសាលារៀនអន្តរទ្វីបអាមេរិកាំងចាប់ពីខែមិថុនាឆ្នាំ2018ក្មួយដឹងហេតុអីបាទញ៉ាំបាយហឹងគេហ៎អីអរេពួកខ្ញុំប៉ែតបាទហើយខ្ញុំមានច្រើនណាស់ថាខ្ញុំចង់និយាយពីប៉ែតតែគេថាលោកគឺក្មួយគឺអត់ចាប់អារម្មណ៍តែនៅស្រុកខ្មែរតែពេលខ្ញុំនិយាយពីប៉ែតគេថាមិនដែលស្ដាប់ភាសាប៉ែតយ៉ាងសោះអីក៏ចាប់អារម្មណ៍ម្ល៉េះហើយខ្ញុំមានបញ្ហាខ្ញុំមិនដឹងទៅសួរអ្នកណាគេបាទពេលកសិកាយើងគ្រប់កន្លែងគឺប្រើឈាមឈាមគឺឈាមមកគ្រប់ណាមានជាតិ iron ដែលកាន់អុកស៊ីហ្សែន4អញ្ចឹងពេលណា iron ខ្វះជាតិដែកខ្វះខ្វះអុកស៊ីហ្សែនខ្វះអុកស៊ីហ្សែនគឺខ្វះឈាមទៅដល់ហ្នឹងណាអញ្ចឹងជាតិដែកហ្នឹងគឺកាន់អុកស៊ីហ្សែន4ដើម្បីបញ្ជូនទៅដល់កោសិកាដើម្បីចិញ្ចឹមឲ្យមានកម្លាំងអញ្ចឹងកោសិកាមេឈាមហ្នឹងរត់ទៅណាដើម្បីធ្វើតនាការល្អពេលយើងញ៉ាំក្រពះយើងពេញអញ្ចឹងដើម្បីកុំឲ្យវាមហូបចាល់អាហ្នឹងគឺកម្លាំងកាយទាំងអស់ឈាមអស់រត់មកម្ដុំហ្នឹងដើម្បីកិនមហូបដល់ពេលឈាមរត់ចុះពេលអស់ឈាមពេលមនុស្សយើងដាច់ឈាមស្លាប់ក៏នេះអត់ស្លាប់ទេគាត់នៅសើអញ្ចឹងឈាមហូរមកអស់ហើយដើម្បីមកកិនអាហារអញ្ចឹងកោសិកាខ្វះអុកស៊ីហ្សែនវាធ្វើយើងសើអញ្ចឹងឲ្យតែញ៉ាំហើយគឺតែងតែងុយគេងយើងយល់ហើយណាបាទហើយឲ្យតែគេងគឺខូចកាពះអញ្ចឹងបានទូទៅហុកខ្មៅយើងណាក៏ហូរកាពះដែរព្រោះយើងមានវប្បធម៌សេរីពេក free pay 2 ម៉ោងញ៉ាំហើយគេញ៉ាំហើយគេងមានន័យថាញ៉ាំហើយបំផ្លាញកាពះញ៉ាំកាពះតើគេងកាពះវាច្រើមកលើបុកទៅធ្លាយលើប្រពងកវាធ្វើឲ្យយើងអួរយូរយូរទៅធ្លាយមកមហូបអត់កិនបើអត់កិនវាផ្អោមបើផ្អោមវាជូរជូរវាចេញអាស៊ីតវាកិនស្បែកកាពះកិនយូរយូរទៅវាសឹកអាលាអញ្ចឹងថ្ងៃណាញ៉ាំមកវាហិលវាលៀកលើដើមកាហាយកាហាយអ៊ូអ៊ូឈឺទូងអាហ្នឹងក៏ពេះអញ្ចឹងបងគេមិនឲ្យញ៉ាំឲ្យកេងទេគេឲ្យបើកេងកេង45ដឺក្រេដើម្បីក៏ពេះឲ្យវាចុះមកក្រោមកុំឲ្យវាច្រាទៅលើហើយបើក្មេងបើដោះហើយទៅដោះកោបើហើយគេតែងតែដាក់លើស្មាគេងឯខ្នងឯខ្នងដើម្បីមកស្ទុះទៅក៏ពើអឺអឺចេញមកអស់បានធូរខ្ចប់បើគេដាក់ឲ្យគេអញ្ចឹងបានកូនសិស្សស្រុកគេអត់ខូចកាពះហើយយើងស្ដាច់កាពះលេខ1បាទហើយមានរឿងច្រើនទៀតណាបាទចាប់អារម្មណ៍ហ៎បាទបើចង់ស្អាតចឹងខ្ញុំប្រាប់ចេះអត់មានអស់លុយទេទី1មួយថ្ងៃលុបមុខឲ្យបាន5ដងព្រលឹមឡើងម្ដង
hay mà tháng ngày thôi mà đa về thơ ca ấy chẳng á bây một đó hay chụp môn chô kênh mà đó chụp môn chô kênh cứ lục mùi sử vũ hay cọ sọ buộc ai sọ ni về những kênh máu nó bạc khả nào ấy khả nào ấy ni dương bà cho bà lãng nâng bà thpò ni nâng bật rôn rôn ni ai bì nâng hay có ai khả nào cái ai nó mốc để dương bằng ai nâng dương bà mùi vì chỗ chỗ vì stia stia vì cao môn chẳng bà dương môn kênh dương cọ sọ lục mốc nâng tìm mùi dùm khăn nà nâng cắt bằng thối cho làm tên hai đô xuống khá nói rô là tình bà xôn tầm mùi tức ọt cọ sọ tế cứ đô chặt đô chứ cái đắng khách cọ sọ chân hù sọ mà nực chưa cho chân dình chân bà hùa thật cọ sọ sọ việc đó vì sọ cọp hiếp lõ rước vì miên chi vì chiếc đọc bình là cả nạ chân cọ sọ lộn mục sử vũ hai đô xuống khả nội ham cùng ao bê chinh ta khéo cái đáo bài nhí hay mà đọc thêm lụng mục anh ấn cứ bê dân bài nhí và hòng bài dân cái bông bà hòng bê dân chô mỗi dân bốc mốc lụng mốc cứ dân nó mê rốt chô chô hai chân mê rốt chô bài dân cứ ọc miên thuyền tê ta sai chiêm khu nâng ọc miên ta sai chiêm ở sa chi miền thứ vía vào vá mộc ọt thì mê đốc châu của lại na chlong lại ní lại ní lại ní bình nè chân pê na mau vinh ở thì che luôn mộc bệnh chụp bệnh như sơn chạm nhân từ lùm mộc na ọt muốn ọt chlong hay ọt chuẩn chạm án nữa con hăng mùi tiên na pê na từ nay đây cũng là pư cơ cho cũng chơ mà hiếm cùng ba cho ba ăn cơm lại muối như cái nhức nhè mê rô cả chỗ chuồm cả chóm chlòn cả chlòn chẳng cứ mà ao nhịch tê bà sân đầu về tơ hay về tôl hay về liên trong tranh mà hay liên đây ở xa liên sẽ bù xa hay chỉ bạch máu plus trên mà nắng phê vì tranh chỉ cầm mùn hai vô ở câu được cả tháng năm liếp chơi ở ngọt mê rồi chẳng tay kéo bằng năng cũng bà hai thấy môn này có bốc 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 bên này có ho mẹ hai vì chư mới tới đi tôi bán tròn nhịch bà tròn nhịch chạm môn nó bị tung vì chanh chỉ bộ tung về nâng bằng cái ở nhịch bán vì ở tròn ở bài sạch hai vì ở tròn chẳng bê na vì chanh tung dừng liên ở xa đáy dừng liên sẽ bù xa sao còn ngoài bấy hơi dừng chăm vô à xây xây lại có lắng tục mặt đồng bê na dừng nhích ở lúc ở mặt đồng nâng máu á chăm bà dừng ở chuyện mê rốt vô à xây cần à cả đá à có lắng á một chút chút tục mặt nặng xây lạp mê rốt hay tục chiếm và chăm bà dừng ở nâng bà ở tê cho lòng tiền hơi lúc một ngày buồn phèm đoàn cứ đàm bầy từ bốn lúc một ngày bị bầy đoàn nâng cứ bật tầng mục tọa mau là bò tọa mau mơ tới đôi bà bã ớt khó bò bị bầy ở tất và to lúc rồi ngày hay vô cả nạch đồ là hốt cả má đặn nâng sẽ bào mùi bê na chè mục chè tức hay vô cả má chụt chè tức cả má chụt ba mình sát hay là lâu hay ọt môn tế mà sẽ đầy ạc nhóm hay ọt ọt lôi mà rìa tiền chăm ba nế ba à lấy khi ông miên sau cuộc phép hướng trở tiết ta khi ông chọn ai xua vinh mình tha business mình tha sau cuộc phép mình tha chip nát ba xua bàn ok nạ căn nạ mê cơ đồ không ôi từng ôi cái này dì lên sai ấy dì hướng thông bà ná nè nè tích vô trả lòng bì ấy nạp xem xế nhá nè nè nhóm chú chắc tập lại lên đi alo alo ông hiểu xưa lúc hủ một nâng lúc hủ mẹ xa tha nè là ôi cái này nâng nâng tay khám ai trong hồ xì ấy trong bác ấy à tay xông dù bò bì lúc rú tay chụp lúc hủ bà tỏa chẳng nhóm nhóm viên cùng rồn một tay lục cụ miệng sao nhầm trang xua tha ta ai ta chụp lục cụ nâng lại na hay thường vậy bà ta chụp lục cụ bàn đôi xa kết vô nhầm pính phía chớn khi ông ao quạt đạm mà request máu nhầm nhầm nạt kết vô hay phía chớn cho ca tới quạt máu office nhầm cho ca tới cái tờ cà phê nhóm trần anh là hôn
ពេលណាត់គេទៅកាហ្វេគេហៅប៉ាវខ្ញុំចេញលុយរហូតបាទអត់ដែរមានណាប៉ាវខ្ញុំម្ដងសោះបាទអត់មានអត់សុខទុក្ខអត់មានណាដែរអត់ប៉ាវខ្ញុំមិនប៉ាវរហូតហៅប៉ាវតែចេញលុយខ្លួនឯងបាទអឺហើយបើអាចទេបើកើតសមាគមជួបនេះជាក្រុមហើយហៅបណ្ដោះម្ដងម្យាមមកចំងល់អីដាក់មកហើយញឹកញាប់ទៅអស់ថ្ងៃក្រោយបើយូរយូរមកម្ដងចឹងរឿងច្រើនណានិយាយចុះនិយាយឡើងភ្លេចមុខភ្លេចក្រោយវិញទៀតហើយទៅផ្ទះវិញដូចអលួយអើយដូចអាចចាក់ស្មុកចឹងចឹងជួបគ្នាសមាគមមកហើយឥឡូវសុំជួបម្ដងនិយាយពី topic នេះហោណានេះទៀតជុំជុំម្ដងនិយាយពី topic នោះចឹងទៅបានវាលះចឹងណាបាទចឹងខ្ញុំមាន Facebook ខ្ញុំមានទូរស័ព្ទមានអីសុំតែមួយឯងព្រោះខ្ញុំតែម៉ោង7កូនខ្ញុំកេងអស់ហើយហ្នឹងហើយចឹងខ្ញុំអត់លើកទូរស័ព្ទទេចឹងខ្ញុំពាក្យច្រើនខ្ញុំទទួល message ដល់ឆ្លើយពេលព្រលឹមចឹងណាបាទហើយមានអ្នកខ្លះគាត់ចិត្តល្អមែនក៏ទេដល់ម៉ោង12យប់ក៏មានដែរអរគុណច្រើនបាទបានជំរាបសួរលោកគ្រូហើយខ្ញុំមានសំណួរមួយខ្ញុំចង់សួរថាបើសិនជាខ្ញុំចង់បើកអាជីវកម្មមួយប៉ុន្តែខ្ញុំនៅខ្វះចំណេះដឹងមួយផ្នែកណាមួយឧទាហរណ៍ថាចំណេះដឹងគណនេយ្យឬក៏ចំណេះដឹងផ្នែកទីផ្សារតើខ្ញុំត្រូវជួលអ្នកដែលមានចំណេះដឹងហ្នឹងមកធ្វើឬក៏ខ្ញុំត្រូវរៀនចំណេះដឹងហ្នឹងឲ្យចេះសិនបើសិនខ្ញុំរៀនតើវាអាចយឺតពេលទេព្រោះពិភពលោកវាដើរទៅមុខរហូតបាទអញ្ចឹងបើសិនខ្ញុំត្រូវរៀនចំណេះដឹងមួយឬក៏ពីរខ្ញុំខ្វះត្រូវចំណាយពេល2 3ឆ្នាំទៅរៀនស្ាប់តែមកធ្វើវិញអានឹងវាហួសសេរីអញ្ចឹងអានឹងតើខ្ញុំត្រូវទៅមិនហួសសេរីហួសលេបាទហួសលេបាទអញ្ចឹងអានឹងតើខ្ញុំត្រូវជួលគេឬក៏ខ្ញុំត្រូវរៀនអញ្ចឹងបាទលោកគ្រូសូមអរគុណខ្ញុំជួមួយឆ្លើយមួយលឿនចឹងណាបាទបាទខ្ញុំជាពេទ្យហើយគ្រូបង្រៀនហើយបើខ្ញុំធ្វើ business ត្រូវចេះអំពីធនធានមនុស្សចេះអំពី finance ចេះអំពីគ្រប់គ្រងបច្ចេកវិទ្យា auditតាក់អីទាំងអស់ខ្ញុំប្រហែលជាត្រូវជាអាយុបូកសរុបនេះមក250បាទ250ចឹងក្មួយយល់ហើយណាមួយថ្ងៃមានអារម្មណ៍ថាយើងមិនមែនព្រះទេហើយមិនដៃបរិយអីគេមិនយើងអត់អាចបាទយើងមិនអាចធ្វើទាំងអស់ទេសំខាន់យើងយកមនុស្សមកធ្វើកាយយើងហើយធ្វើកាយយើងយើងយកអ្នកណាគេកុំឲ្យចេះ10ធ្វើ5យើងយកអ្នក5ចេះធ្វើ10យល់ពីហ្នឹងទេកុំយក10ធ្វើ5យកអ្នកចេះ5ធ្វើ10អ្នកចេះ10ធ្វើ5សញ្ញាបត្រ Master Degree មិនដែលមានពិសោធន៍កូនអ្នកមានធ្វើអ៊ឺសយេការងារប្រើមស្រួលច្អល់មុខមេឡើយយកអ្នកណាំងកូនអ្នកក្រគ្នាខំរៀនតស៊ូខំរៀនតស៊ូហើយរៀនបណ្ដាលធ្វើការបណ្ដាលស្ម័គ្រចិត្តបណ្ដាលទៅ volunteer នេះបណ្ដាលរហូតតទៅបានលុយសន្សំរៀនចប់យល់ពីតម្លៃការរៀនយល់ពីតម្លៃធ្វើការឲ្យគេហើយស្រឡាញ់ការងារពីពួកក្រឲ្យពួកខ្វះខាតហើយកំពុងតែឆ្លងកាត់យោណៈ10អ5ចេះធ្វើ10គាត់ធ្វើងប់ខ្លួនបើយើងឲ្យគាត់តាមទីសាអតិផលណាអញ្ចឹងខ្ញុំយកមនុស្សខ្ញុំយកតពីឯងអ្នកចេះ10ធ្វើ5ខ្ញុំអត់យកប៉ុន្តែអ្នក5ចេះធ្វើ10ខ្ញុំយកមនុស្សដែលមានអកប្បកិរិយាលក្ខសម្បត្តិ 85% ដូចខ្ញុំនិយាយតន់ភ្លន់រស់រាយរាក់ទាក់វិជ្ជាប្រិយភាពអត់ឱនតុមអត់ចេះត្រូគេអស់ហ្នឹងខ្ញុំយកណាបាទអរគុណច្រើនខ្ញុំបាទអរសូមសូមណាស់លោកកម្មណាស់ជួយរៀបចំបាទអូខេនៅខាងក្រោយចាខ្ញុំសូមជម្រាបសួរហើយក៏អរគុណលោកគ្រូផងដែរថ្ងៃនេះខ្ញុំមានសំណួរចង់សួរលោកគ្រូថាខ្ញុំតែងតែឮពាក្យមួយគេតែងតែនិយាយថាមនុស្សស្រីមួយមិនជ្រៅហើយទៅក៏មិនឆ្ងាយដែរទោះបីចង់ធ្វើការងារធំឬក៏ធ្វើអ្វីក៏ដោយក៏ដូចថាអត់បានដូចមនុស្សប្រុសចឹងណាលោកគ្រូហើយខ្ញុំក៏មានក្តីសម័យដែរថាចង់ធ្វើការងារមួយដែលបានជោគជ័យដែរចឹងណាប៉ុន្តែនៅពេលដែលខ្ញុំនិយាយក្តីសម័យខ្ញុំទៅក៏មានមនុស្សដោយថាជំនវិញខ្លួនមិត្តភ័ក្តិឬមួយក៏ពីអ្នកនៅក្នុងស្រុកភូមិយើងគេថាមនុស្សស្រីយើងមិនបាច់ចាំបាច់គិតច្រើនទេហើយធ្វើក៏មិនបាច់ទេមិនបាច់ធ្វើអីចង់ធំនេះគេអញ្ចឹងឡូគ្រូហើយអញ្ចឹងហើយខ្ញុំចង់ឲ្យលោកគ្រូជួយផ្ដល់ជាយោបល់មួយសម្រាប់ឲ្យដូចថាមានកម្លាំងចិត្តក្នុងការតស៊ូអញ្ចឹងឡូគ្រូបាទចាអឺប្រទេសដែលគ្មាននារីលើកស្ទួយហើយផ្ដល់សិទ្ធិ
ភាគច្រើនសម្បូរតែក្រជាក់ស្ដែងប្រទេសដែលយើងឲ្យតម្លៃនារីហើយផ្ដល់ឱកាសស្មើគ្នាហើយនារីយល់ពីតំណាក់ទំនួលខុសត្រូវប្រតាប់កិច្ចហើយធ្វើស្មើហើយនឹងលើសសម្បូរតែអភិវឌ្ឍក៏ប៉ុន្តែចំណុចខ្មួយនិយាយមាន yes មាន no មានត្រូវនិងមានខុសស្រុកខ្មែរមានមនុស្សចង់ធ្វើដូចខ្មួយនិយាយអញ្ចឹងហើយធ្វើបានល្អជាងអ្នកប្រទេសផ្សេងទៀតក៏ប៉ុន្តែសង្គមនឹងវិទូជាងៀតចៅវិបត្តិវាធ្វើយើងដើរបើគ្រាន់ឡើងគីឡូតិចចូលរួចចាំមានអីអញ្ចឹងបើសិនជាខ្មួយចង់ទៅខ្មួយទៅតស៊ូបើគេតស៊ូនៅស្រុកគេតែ5ខ្មួយត្រូវ20ប៉ុន្តែខ្មួយនៅតែទៅបានពេលដល់ទៅបានដល់ត្រើយនេះបញ្ហាបុគ្គលខ្លួនឯងគេថាសិទ្ធិនារីខ្លាំងធ្វើស្មើបានដូចគ្នាប៉ុន្តែដល់ពេលនារីដល់ពេលហ្នឹងប្តីធ្វើការទៅវិញមើលទូទោះកូនគេខ្លាំងមើលកសែតប្រពន្ធធ្វើការទៅវិញដាំបាយទឹកមើលកូនបោកកាអញ្ចឹងទី1សួរយុទ្ធធននៅណាអត់មានទី2ធ្វើរួចឯងអត់កើតហើយទីប្តីបើទី3បើទៅរួចតើប្តីនឹងគ្រប់គ្រងអត់ម៉ែក្មេងឆ្លាញ់អត់សង្គមទីទៀននេះបានដូច្នេះធ្វើគាត់មានអារម្មណ៍ទូឡើងទូឡើងទូចុះគាត់ក៏បោះបង់ចោលបើគាត់មិនបោះបង់ទេក៏មានសក្តានុពលប្តីគាត់គ្រប់គ្រងម្ដាយគាត់ឆ្លាញ់ហើយគាត់ហុញខ្លួនគាត់អត់លះបង់ស្រុកគេគេថាសិតស្មើគ្នានារីខ្លាំងបើបរោះប្រជុំដល់ម៉ោង10គេនៅម៉ោង10តែយើងណាត់ប្រជុំដល់យប់មេនៅដល់យប់ធ្វើឲ្យហើយគ្មានម៉ោងកំណត់ទេប៉ុន្តែគាត់ថាយប់អត់ហ៊ានបើកម៉ូតូម្នាក់ឯងគាត់ថាកូនគាត់ចាំហើយគាត់ថាគាត់ហត់អញ្ចឹងនេះជាបញ្ហាកតាទៀតសុខគេអត់ទេបើគេថាអញធ្វើធំធំទាំងតួនាទីធំទាំងពេលវេលាធំតាំងពីទំនួលខុសត្រូវស្មើគ្នាអត់មានថានារីធំហើយដល់ពេលលក្ខខណ្ឌលើកលែងឲ្យនារីទេអាកន្លែងមួយដែលយើងធ្វើអត់ទាន់បាននេះជាបញ្ហាកលតិសៈវប្បធម៌សង្គមហើយនឹងសម្ពាធអញ្ចឹងក្មួយមានអ្នកធ្វើបានច្រើនណាស់ដូចជាម្ដាំយ៉ាងណាណាមានកូន2ហើយមេគ្រួសារហើយមើលទៅលើចាងវាង25គណៈគណៈកម្មការដែលមានចាំបាន30ហើយលើបុគ្គលិក6នាក់បាទហើយមាននារីផ្សេងផ្សេងទៀតដែលធ្វើបានដូច្នេះហើយបើមានមួយធ្វើបានមាន2បើមាន2ធ្វើបានមាន3ណាបាទអញ្ចឹងគួយបន្តអត់ខាទេចានាងខ្ញុំសូមគោរពជម្រាបសួរទៅដល់លោកគ្រូផងដែរនាងខ្ញុំមានសំណួរ2ចង់សួរទៅកាន់លោកគ្រូបាទសំណួរទី1គឺតាក់ទងនឹងសុខភាពសំណួរទី2គឺតាក់ទងនឹង business បាទទី1គឺនាងខ្ញុំចង់សួរថាតើធ្វើតើមានកត្តាអ្វីខ្លះតើយើងគួរត្រៀមកត្តាអ្វីខ្លះដើម្បីឲ្យយើងនឹងក្លាយជាសហគ្រិនដ៏ឆ្នើមមួយរូបតើគួរចាប់ផ្ដើមពីណាទៅណាមុនទី2តាក់ទងនឹងសុខភាពសុខភាពវិញគឺនាងខ្ញុំញ៉ាំបានគេងបានក៏ប៉ុន្តែអត់ឡើងគីឡូតើគួរធ្វើយ៉ាងណាដើម្បីឲ្យខ្ញុំមានសុខភាពល្អជាងនឹងលោកគ្រូចាអរគុណច្រើនលោកគ្រូសំណួរទី1សំណួរទី1សំណួរទី1តាមមិញបាទកតាដូចខ្ញុំនិយាយឲ្យមុនចឹងច្រើនណាស់បន្តែទី1មានទំនុកចិត្តខ្លាំងសុខភាពល្អតែសេដ្ឋកិច្ចចុះធ្វើឲ្យក៏អាការដែរហើយទីមកគួរសារចុះចឹងសំខាន់ណាស់សុខភាពល្អកម្លាំងមាំមួនហើយពេលយើងកម្លាំងមាំមួនយើងមានទឹកចិត្តហើយវាយើងមានទឹកចិត្តធ្វើអីក៏មានទំនុកទុកចិត្តដែរចឹងអាហ្នឹងកត្តាសុខភាពដែលនាំឲ្យរស់ស៊ីជោគជ័យមួយទៀតគឺយើងច្បាស់ខ្លួនឯងដែលយើងចង់ធ្វើអីបើយើងច្បាស់ហើយយើងធ្វើមិនកម្រខុសណាស់ហើយបើយើងខុសយើងកុំបោះបង់គេហៅថា never give up កុំបោះបង់គេហៅថា persistent តទូចហើយក្រាញរំនៀលណាជាទូទៅគឺកម្របរាជ័យចំពោះការខិតខំតស៊ូក្នុងអាជីពដែលយើងចូលចិត្ត
បូកសំនឹងពិសោធន៍ដែលយើងមានត្រាយផ្លូវ 50% ហើយហើយសុខភាពល្អគឺទៅមុខហើយចុះធ្វើម៉េចដើម្បីឲ្យឡើងគីឡូឡើងគីឡូហើយនឹងសុខភាពមិនល្អស្គមហើយនឹងសុខភាពល្អខុសគ្នាណាខ្លះស្គមប៉ុន្តែមិនមែនសុខភាពអស់ទេណាហើយអ្នកណាធាត់ក៏មិនមែនសុខភាពល្អដែរសំខាន់កម្លាំងយើងបានប៉ុណ្ណាពេលយើងទៅប្រឌិតសុខភាពយើងខ្វះអីមានជំងឺអីចាំមកគេឲ្យ6ខែទៅប៉ុណ្ណាម្ដងជាពិសេសនារីប៉ឌិតដំបងសដន5ឆ្នាំត្រូវថតសដនម្ដងប៉ឌិតក្បាលសបូនប៉ឌិតតម្រងនោមប៉ឌិតឈាមជាតិស្ករប៉ឌិតជាតិខ្លាញ់ប៉ឌិតឈាមតុងសុងឡើងកញ្ចក់ទាំងអស់នឹងសំខាន់ណាស់នារីបរោះអីក៏ដោយពីអាយុ30ជាងឡើងគេឲ្យញ៉ាំអាស្ពីរីនមួយថ្ងៃមួយគ្រាប់ឬក៏2ថ្ងៃមួយគ្រាប់ហើយគេថាខ្លាចខូចក្រពះមិនមែនខូចក្រពះទេអាស្ពីរីនហ្នឹងតែ81មីលីក្រាមទេគេញ៉ាំដើម្បីឲ្យឈាមយើងរលាយវារាវដើម្បីកាត់បន្ថយកាំងបេះដូងកាត់បន្ថយមហារីកកាត់បន្ថយខ្លាញ់ជាប់ខួរក្បាលធ្វើយើង stroke ស្លាប់ជាហៀងខ្លួនអញ្ចឹងគេឲ្យញ៉ាំពេលញ៉ាំគេឲ្យអាស្ពីញ៉ាំពេលយើងក្តៅខ្លួនឈឺក្បាលគេឲ្យម្ដងមើល5បង1000មីលីក្រាមហ៎ហើយមួយថ្ងៃ4ដងតែនេះតែ81មីលីក្រាមទេណាហើយ2ថ្ងៃមួយថ្ងៃមួយគ្រាប់អញ្ចឹងគេញ៉ាំធ្វើអាហ្នឹងគឺដើម្បីឲ្យយើងជួយធ្វើឲ្យឈាមរាវយើងគ្រាន់តែប្រយ័ត្នតែមួយទេពេលណាចែកដុនយើងដួលកាត់អីទៅឈាមច្រើនកំភៃព្រោះយើងឈាមរាវយើងញ៉ាំអាស្ពីរីនទី2ពេលយើងវះកាត់អីប្រាប់គេដឹងណាឈប់ញ៉ាំ2អាទិត្យអីមុនកុំឲ្យគេពិបាកទប់ឈាមប៉ុណ្ណឹងទេអញ្ចឹងញ៉ាំអាស្ពីរីនហើយពេលភាគច្រើននារីនារីគាត់មានបញ្ហាខ្វះជាតិដែកខ្វះជាតិមេឈាមអញ្ចឹងគេតែងតែធ្វើតេស្ត hemoglobin ណាធ្វើតេស្តនឹងមកគេចង់ដឹងតើយើងមានរោគ thalassemia ឬអត់ thalassemia ហ្នឹងគឺរោគឈាមសឈីឈាមខ្មៅជាពុជអាស៊ីដែរភាគច្រើនអត់ឈាមកោក្រហមជាបាទជាសិស្សបាទដល់ថាយើងមានគេហៅតាឡេស៊ីមៀអាល់ហ្វាតាឡេស៊ីមៀបេតាតាឡេស៊ីមៀបេតាគឺ major ហ្នឹងធំតាជីតាឡេស៊ីមៀអាល់ហ្វាគឺ minor គឺតូចភាគច្រើនពួកយើងមាន minor ប៉ុន្តែបើយើងការចិត្តគ្នាពេកឈាមចដូនមួយចដូនមួយឬក៏បកកើតអីដូចជំនាន់ពីដើមគេជួយចិត្តធ្វើខាងព្រះខាងពុទ្ធពងស្ដេចនៅស្រុកគេអញ្ចឹងណាអញ្ចឹងបានសម្បូរតែមានបញ្ហាអញ្ចឹងគ្រោះថ្នាក់អញ្ចឹងបានគេឲ្យយើងណាមិនឲ្យការសាច់ញាតិចិត្តពេកទេព្រោះតែមានកូនមានមកវិបត្តិកិច្ចស្ទេអារម្មណ៍អត់គប់ទឹកឬក៏អីផ្សេងផ្សេងអញ្ចឹងគេឲ្យយើងទៅធ្វើតេស្តតើយើងមានអាហ្នឹងអត់ហើយបើមានយើងងើបឈរឡើងវល់មុខចាំងយើងអាសាអស់កម្លាំងអាសាថប់ម្ធូរហើយខ្សោយអាហ្នឹងគឺខ្វះជាតិដែកហើយជួនកាលទៅខ្វះជាតិទឹកមួយថ្ងៃគេឲ្យញ៉ាំបាន8ទៅ10ដបនេះបើញ៉ាំអត់បានប៉ុណ្ណឹងទេឆាប់កើតមហារីករន្ធគូធំពោះវៀនធំឆាប់ស្វាងភ្នែកឆាប់ចាស់ឆាប់ស្អិតពោះវៀនឆាប់សើសើគួរក្បាលហើយឆាប់ណាមានស្អីតម្រងគ្រោះក្នុងតម្រងនោមកលៀនឆាប់ខូចប្រមាត់ឆាប់ខ្សោយថ្លើមឆាប់រលាកនិយាយរួមទៅគឺជំងឺ100មុខពឹងទៅលើទឹកអញ្ចឹងគេឲ្យញ៉ាំទឹកមួយថ្ងៃ8ទៅ10ដបហ្នឹងបើអត់ញ៉ាំទេគ្រោះតម្រងនោមមានសវាងភ្នែកនឹងកើតខួរក្បាលខ្សោយស្បែកឆាប់ចាស់ពោះវៀនកើតស្អិតប្រមាត់នឹងខូចថ្លើមនឹងអន់ហើយពោះវៀនធំនឹងកើតមហារីកជាការពិត 100% ណាអញ្ចឹងបានគេឲ្យយើងញ៉ាំទឹកឲ្យច្រើនហើយគេឲ្យយើងទៅពិនិត្យមេឈាមបើខ្វះយើងញ៉ាំជាតិដែកឬក៏ជាតិហ្វូលិកអាស៊ីតដែលនារីភាគច្រើនមានផ្ទៃពោះក៏អត់ញ៉ាំ
អត់ញ៉ាំដល់ពេលអញ្ចឹងស្រុកខ្មែរកូនមកដូចកែបច្រើនណាយើងថាអូព្រះអីណាស្អីទៅអុជទូកហើយនៅស្រុកខ្មែរច្រើនដោយសារក៏អត់ញ៉ាំជាតិហ្វូលីអាស៊ីតដែលធ្វើឲ្យខួរក្បាលបិទជិតអញ្ចឹងនារីនារីទាំងអស់គេឲ្យញ៉ាំប៉ុន្តែពេលយើងអត់ឲ្យពាក្យមួយចំនួនក៏ភ្លេចឬក៏អត់ចាប់អារម្មណ៍ក៏ឲ្យតែជាតិដែងដល់អញ្ចឹងគ្រប់មេឈាមប៉ុន្តែអត់គ្រប់បិទខួរក្បាលអញ្ចឹងបានគេឲ្យញ៉ាំមិនត្រឹមតែជាតិដែកឬជាតិហ្វូលីអាស៊ីតទេគេឲ្យញ៉ាំព្រីណេតូខែវីតាមីនវីតាមីនសម្រាប់នារីមានគភ៌ហើយគេឲ្យយើងញ៉ាំ6ខែមុនមានគភ៌ហើយបើពេលយើងមានលុយមានគភ៌ហើយកូនឆ្លងតលេហើយញ៉ាំទៀតទៅអត់អីទេទី1ធ្វើឲ្យម្ដាយអត់ឈឺទី2អត់ធ្វើអត់ដាប់ពេលថ្ងៃក្រោយទី3សំខាន់ណាស់ធ្វើឲ្យកូនមិនចេះឈឺប្រព័ន្ធការពារខ្លាំងហើយដូចចាក់វ៉ាក់សាំងកមុកអញ្ចឹងបាទអានឹងគឺអញ្ចឹងណាបាទសំខាន់ណាស់បាទហើយយើងអត់ថងឲ្យអត់ដឹងអត់មាននេះហើយពេលខ្លះទៅពេលខ្ញុំទៅសេឆ្នាំឲ្យក៏ប្រាប់អ្នកជំងឺថាកុំញ៉ាំនាំតែតម្លាប់បាទនៅស្រុកគេអស់ license ហើយពលករយើងកន្លងមកគឺឲ្យតែដល់ខែជាក់បងបាទមានអ្នកស្លាប់ជាហោហែបាទអញ្ចឹងក្នុងវាគ្រូជាវិជ្ជាបណ្ឌិតតើគ្រូមានក្នុងវាគ្រូជាវិជ្ជាបណ្ឌិតតើអាចផ្ដល់អនុសាសន៍ថាខ្លះបាទទេដើម្បីថែសារសុខភាពគ្រូក្នុងវាគ្រូខ្ញុំជាពលកងបាទបាទបងចង់សួរថាពេលខែល្ងាពួកពលករខ្មែរសម្បូរតែស្លាប់ដោយសារកាំងបេះដូងកេងទៅទៅណាបាទអាហ្នឹងគេជំងឺកាំងបេះដូង heart attack ហើយស្រុកខ្មែរសម្បូរចាប់ផ្ដើមពីអាយុ30 45 35បាទសម្បូរអាហ្នឹងមានន័យថាយើងញ៉ាំរបស់មានជាតិខ្លាញ់ច្រើនហើយវាជាពូជណាហើយពេលញ៉ាំជាតិខ្លាញ់ច្រើនជាពូជហើយពេលណាយើងធ្វើការហត់នឿយពេកបេះដូងយើងវាញ័រលោតញ័រហត់ពេកលោតញ័រដូចយើងមានអារម្មណ៍តើហត់ហើយពេលនឹងហត់ទៅដេកទៅវាខ្សោះខ្សោយចឹងហើយខ្សោយទៅវាសារបេះដូងចឹងឈាមរត់អត់ស្រួលរត់អត់ស្រួលពីព្រោះវាមានជាតិស្ទះជាតិស្ទះនៅក្នុងសរសៃបេះដូងអញ្ចឹងដល់ពេលចឹងទៅវាស្ទះទៅពេលណាវាស្ទះខ្លាំងភាគច្រើនកេងទៅគឺទៅបណ្ដោយណាអញ្ចឹងបានឃើញអាកាំងបេះដូងខ្លះកេងចឹងគឺកេងចឹងហ្នឹងគេអញ្ចឹងគឺគេអញ្ចឹងហើយស្លាប់ទៅហ្មងណាកាំងបេះដូងដោយអត់ដឹងខ្លួនហានៅស្រុកគេគេហៅថា adult sudden death syndrome ជំងឺដែលស្លាប់ដោយភ្លាមដោយអត់ដឹងខ្លួនហើយអត់ស្ដឹងហេតុផលប៉ុន្តែហេតុផលពីជនគឺមកពីកាំងបេះដូងដោយសារ aneurysm ឬក៏ដោយសារ heart attackheart attack មានន័យថាខ្លាំងខ្លាញ់នៅក្នុងបេះដូងវាស្ទះណាអញ្ចឹងធាក់អត់ដល់អុកស៊ីហ្សែនដល់ខួរក្បាលស្លាប់ aneurysm ខ្លាញ់វាជាប់នៅក្នុងលើខួរក្បាលដល់ពេលវាបុកដល់ពេលយើងធ្វើការហត់យើងគិតច្រើនឈឺក្បាលស្មុគស្មាញរឿងប្តីប្រពន្ធទេមកផងឈាមពុកផាំងធ្លីសរសៃឈាម aneurysm ស្លាប់ភ្លាមហើយដល់ខ្លះទៀតអត់ស្លាប់ភ្លាមទេគឺគាត់ដល់ស្ាយក្នុងនឹងប៉ុន្តែឈាមហូតអត់ដល់វាទៅ stroke ស្ទះមួយឈាមគូក្បាលណាអញ្ចឹងទាំងអស់នេះទី1បើមានតាក់តងនឹងឈឺក្បាលញឹកញាប់អាសាទៅឲ្យគេថត echo ណា MRI ហើយបើសិនជាយើងចូលចិត្តញ៉ាំរបស់មានខ្លាញ់អាសាឈឺណៃធូងណាយើងអាសាទៅពិនិត្យឈាមឲ្យគេឆែកមើលជាតិខូលេស្ត្រុលនិងជាតិកាឡៃសេរីណាពីរហ្នឹងគឺចង់ដឹងថាឈាមនៅក្នុងខ្លាញ់នៅក្នុងខ្លួននៅក្នុងបេះដូងបើសិនជាខ្ពស់ញ៉ាំថ្នាំបច្ចុះណាហើយកូនខ្មែរយើងសម្បូរតែខ្ពស់អត់ដឹងខ្លួនណាអញ្ចឹងពិនិត្យឈាមមើលសារធាតុខ្លាញ់នៅក្នុងខ្លួនហើយបើបានមើលសារធាតុខ្លាញ់នៅខ្លួនមើលឈាមបណ្ដោយពីទឹកនោមផ្អែមស្ករអញ្ចឹងណាបាទហើយបើមើលបាទអញ្ចឹងសំខាន់ណាស់គឺធ្វើអញ្ចឹងហើយជាពិសេសពេលត្រជាក់
យើងអត់សូវហាត់ប្រាណញ៉ាំខ្លាញ់ទៅហ្មងបាទអញ្ចឹងណាបាទអូខេហៅក៏លើកមុនខ្ញុំសូមស្ទួរទៅលោកគ្រូពីរសួរបាទបាទតែខ្ញុំគួរធ្វើដូចម្ដេចដើម្បីបណ្ដុះនៃសេចក្តីក្លាហាននៅក្នុងខ្លួនយើងឲ្យមានបានកុំឲ្យយើងចេះតែខ្លាចចេះតែភ័យចេះតែឲ្យទីធ្វើបានបានតែអញ្ចឹងបាទហើយសំណួរមួយទៀតតើនៅថ្ងៃអនាគតតើលោកគ្រូមេងនេះចង់បានអ្វីហើយខ្លាចបាត់បង់អ្វីបាទសូមអរគុណលោកគ្រូដែលឃើញគេហៅ theory of evolution theory គឺថាទฤษฎីនៃការវិវត្តវិវត្តអញ្ចឹងណា evolution ប្រែប្រួលបើពស់នៅលើវាដើមឈើយូរយូរទៅពស់នឹងវាខ្លាចទីម្ដងទៅទៅទីពណ៌ខៀវបើមេអំបៅហោះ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 យូរទៅគេចិត្តចឹកចិត្តស៊ីចិត្តស្លាប់ហើយចាន់ជែកយ៉ាងញ៉ាំជាងវាប្រែពណ៌ទៅជាពណ៌គល់ឈើបាទហើយត្រីយូរយូរទៅជំនាន់ពីដើមចេះតែឆ្លងកាត់ទៅយូរយូរទៅវាឡើងមកលើគោកទៅជាដាញ់អសរតែអញ្ចឹងអានឹងគេហៅថា theory of evolution បាទហើយពីដើមចាស់ចាស់លោកគ្រូអ្នកគ្រូដឹងហើយណាការវត្តកូន1កូន2កូនបែរខ្លះកូន12នៅតែស្រីអត់តបានប្រុស1អាខ្លះកូនប្រុស10មិនតបានស្រី1ប៉ុន្តែដល់ពេលយើងគិតថាខ្ញុំចង់បានប្រុសស្រីវិញខ្ញុំចង់បានប្រុសស្រីតែ2តែ2ឯងចឹងយូរយូរទៅកូនមកភាគច្រើនប្រុសមួយស្រីមួយប្រុសមួយស្រីមួយទាំងអស់ហ្នឹងគេហៅថា theory of evolution ការប្រែប្រួលទៅតាមសង្គមធម្មជាតិគេហៅថា law of attraction និង theory of evolution អញ្ចឹងមានន័យថាការគិតការសម័យការចង់យូរឌូតមកហើយឌូទៅវាប្រែប្រួលតាមស្ថានភាពយើងចង់បានតិចម្ដងតិចម្ដងតិចម្ដងអាហ្នឹងគេហៅ theory of evolution លោកគ្រូយល់ទេចំណុចហ្នឹងបាទអញ្ចឹងខ្ញុំឆ្លើយមួយណាទី2តើខ្ញុំខ្លាចចង់បានអីខ្លាចបាត់បង់អីអ្នករៀនប៉ែជាមួយខ្ញុំមិត្តភ័ក្តិអីអឺសាលាខ្ញុំរៀននៅបឺកូលីជំនាន់ហ្នឹងមានខ្មែរត4នេះអីគេហៅថាសាលាលេខ2លើលោកអ្នកប្រាជ្ញអ្នកនយោបាយអ្នកដឹកនាំអ្នកកែច្បាប់លើពិភពលោកចេញពីកន្លែងហ្នឹងបងប្អូនខ្ញុំគាត់រៀនជាប់ទៅសាលាមួយទៀតបានអាហារឧបករណ៍ 100% ខ្ញុំបានដែរតែសាលានៅលេខ5លេខ6ខ្ញុំមោទនភាពខ្លាំងណាស់ពូសាលាខ្ញុំកូនសិស្ស 5,000 នាក់ដាក់ដំបងទៅសាលាបឺកូលីនឹងប្រហែលឆ្នាំអត់ដែរមានណាជាប់ទេវេនខ្ញុំមាន12នាក់ជាប់ចិត្តប្រហែល10ឆ្នាំមកជនជាតិខ្មែរមួយជនជាតិស្បែកសមួយជាប់ខ្ញុំសុខចិត្តបោះបង់ USC ដែរដែលបានអាហារឧបករណ៍ 100% ទៅបឺកូលីមហាសែនវេទនាយ៉ាប់ពីបាក់ខ្ញុំមិនដាច់ស្គាល់ B មកទេម៉ាត់ចូលបឺកូលីគឺខ្ញុំបាន F យ៉ាប់អញ្ចឹងប្រឡងពិន្ទុ 100% ប៉ុន្តែពិន្ទុមធ្យមភាគក្នុងមួយថ្នាក់គឺតែ22 23ទេខ្ពស់ហើយហើយលោកគ្រូអាន10ក្បាលទៅអង្គុយស្ដាប់មេរៀនទៅសេណូតក៏លក់ណូទៀតអ្វីលោកគ្រូរៀនតាំងប្រមាណអត់នៅក្នុងទាំងអស់នឹងក្បួនរៀនស្រុកគេគេឲ្យយើងគិតពិចារណាហើយច្នៃអ្វីមួយចេញទៅលើអ្វីមួយគ្រូយល់ចំណុចហ្នឹងឯងហើយមួយថ្នាក់មួយថ្នាក់មើលគ្រូអត់ឃើញទេមួយថ្នាក់ធំធំគឺ600នាក់700នាក់មួយថ្នាក់អញ្ចឹងមានន័យថាសមោលខាងក្រោមលើតុកសឺដល់ខ្សែអាត់ដោយសមោលខ្មៅគេអញ្ចឹងអញ្ចឹងបឺកូលីហ្នឹងគឺថាគេហៅថាស្ដេចសាលាមហាលីប្រលសេរីសិទ្ធនិយាយទៅអ្វីក៏ដោយណាខ្លះឈោឃោសនានៅកន្លែងផ្លាសាហគេហ្នឹង20ឆ្នាំគឺ20ឆ្នាំដបដុះពុំមាត់អញ្ចឹងហើយណាគេចេញមកអញ្ចឹងគេមានក្រុមតន្ត្រីគេច្រៀងសងតំងអញ្ចឹងទៅគ្រប់ជំនាន់និយាយទៅគេហៅថាមហាតំបន់លើលោកដែលចេញច្បាប់ធ្វើឲ្យអ្វីៗកើតឡើងលើលោកហើយណារៀនចេញមិនដឹងពីច្រើនសិតតែរដ្ឋមន្ត្រីហើយនឹងអ្នកដឹកនាំអញ្ចឹងណាបាទអញ្ចឹងខ្ញុំរៀននៅបឺកូលីខ្ញុំសង្ឃឹមថាខ្ញុំចេញមកវិញសុខចិត្តបោះបង់នឹងដើម្បីខ្ញុំថ្ងៃក្រោយខ្ញុំអាចធ្វើមួយមកជួយស្រុកខ្មែរគឺខំរៀនដើម្បីបង្កើតជាប៉ែតស្ម័គ្រចិត្តមួយជ
chân châm con gặp phía bạch dùng một bôn tí hay châm con ở tràn hay bà ai chỉ trong khối cứ bùa và chân không chất nhâm xa máy tình chân phần tay ví dụ bạn đôi chất tì bạn đôi chất cứ nhâm xa máy bạc xa lá nhâm bạc bàn xa máy nhâm thơ bét nhâm thơ bàn xa máy nhâm thơ bôn thơ tin xa máy bàn à lời ngay khối nhâm trong xa máy ấy nhưng mà mấy thả bỏ sân chữa côn khám ai dương sân hà chết, sân hà chiêm, sân hà bà chia cho nông vọc bà thoa bàn đã bẹt cả đá kê nhưng bật này chết này hộp nhóm đá cục bật tê kê sân hà nà bà chẳng á chẳng nâng tẹt tôn bì xùm nú ông bì ta hay là vấy bàn khai miên tà mùi tế đại chiếc viên chanh liêng chanh hốt chanh bán riêng ở chế, vô ở chế ba, đâng ở khăn. Hai bần to thơ to tại khám miên. Khi hai ta thơ chìa mở nụ á, nơi sọc ẩm rích. Và chìa chôn kê rùa nơi cao bị đàn cẩn trọng. Mà ha áp bì vọt bà bần ngay rùa nơi bà đàn cẩn trọng. Bài khám ư nơi tại cái chặt chong mà lụt đôi tìm xa, lụt đồ hốt đó, xa nằm bọn bà bố đôi học chiêng. Côi lơ lan á, bài xó. Màu thở thở ngớp chênh ôi chẳng côi khối hai bà bài xa mò tiết thở ngớp chênh mà chỗ tôi non ta kê bắt ta cam rô cho năm lò hốt cho non bà rắc cả bom mà nơi gầm toàn đó thần ta đã bắt ta cam khăn kè vay ta phúc thươi ta bảo thần tích thươi bà rắc cả bom mà chênh cho rộm trầy mà bàn thiên giáp đại bàn hò mang rồi cho năm chẳng chẳng tôi đã miên ca prai pro yu nà chân họ ngay con khám ai dân rùa nơi khăn bỏ ọp mà mang phí đá này cả chọc chân bằng hình biệt ta bà kê mà ha bà tê kê rùa nơi bỏ ọp phí đá kê vay mình toàn thư lý phóng tâm tờ bè chân bỏ rọc cả bà mà mối Hillary Clinton bí bí con đập bí nâng mình toàn bàn phóng cho dân mấy tờ vay chân bị bỏ ọp bàn hay vay ba miên tờ ảo vốt mối cốt vay bàn châm nét đằng sẽ liên ai một chạy ở thế vậy ở bài sẽ mấy cái nông chết dân thà anh thấu đã khăn anh thấu đã hiền anh thấu đã chốt chay sẽ liên ai một vay ở bài chạy ở thế đam bây giờ nhổ đại vay ở tích ruộng này ở sẽ lá từ lùm từ liền lên pay lên khai lên nhớt lên tro lên vò ruộng này đòi đây phim khai han bạn bè nâng cái hai thái chỉ vật rù riêng miên chỉ vật bất bỏ còn chẳng bạn nhầm gì mà nói thì và thiên này thập đại mấy căng KF John F. Kennedy và JFK John F. Kennedy ta thật xu khôn anh mẹ ta ta đi rồi thì bà chú ý dân bà đi ta dân ai chú ý đó đi rồi thà bị bà chẳng á bà chẳng chân tôi đã không mua phương chân tới bằng dân cài thì mình khiến đó bằng là dân đang bị đâu hay là dân không riêng tới bà dân cô tập ôn tới dân ạc vừa dân cô mua mai dân ạc vừa dân cô tí tí dân ạc vừa hay mấy cái hốt mấy cái hốt vì ạc tơ mốc á không mùi thầy ồ bố có thể thương lại thầy ta bất cứ mùi ai còn là cô chọc cút xót nhầm trôi lặng rồi chớ nghe bà hay khi ông chia cặp bao hoa vì nó mau phèm mau không phải gọi là chia cái lan này đấy bay mau gió nó nghe gì lấy như thế đó chăng miền sơn núi pi tiết chăng chơi xua nè bạn bạn ok mùi lực môn kề chăng nữa hay phải toát nhâm xong này đi mùi nữa ok à lại chết á xua pi bay chúng ta dùng slide clay của nhâm chú chết là slide vậy bạn bạn bà bà sao thắp tập tầng hai ông pê mùi ngớp chỗ lắng đại vân mộc ấy sao vân mộc ấy bà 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 cho ra anh ấy kể hai tarot của phobia hay pê đa u o khi mình đi chờ này hiểu được phải phải khai khai nhé bà là ngày anh nói cái là social phobia
ហើយឆ្លងកាត់អវ័យមួយ post traumatic syndrome post traumatic syndrome មានតាឆ្លងកាត់អវ័យមួយដែលពីទូយើងអត់ដឹងដល់ពេលអញ្ចឹងអានឹងវាជាតពលមកនៅស្រុកគេគេឲ្យយើងដេកទៅដេកទៅគេឲ្យយើងសម័យទៅគ្រោវិញទៅហើយចង់កើតរឿងអីយើងឲ្យយើងប្រឆាំងនឹងរឿងហ្នឹងហើយគេនឹងជួយប្រឆាំងយើងឈ្នះហើយលុបអានឹងចោលហើយបានបាត់បើមិនចឹងទេយើងញ៉ាំថ្នាំផ្លូវចិត្តដើម្បីសង្កត់អារម្មណ៍អញ្ចឹងណាបាទអញ្ចឹងក្នុងការជំងឺហ្នឹងវាមាន2អាមួយ post traumatic syndrome អាមួយ sociophobia 3សំដៅអាមួយទៀតគឺសារធាតុខ្វះនៅក្នុងខ្លួនអ្នកគ្រូដូចជាជាតិដែកជាតិ folic អីអញ្ចឹងអញ្ចឹងបានគេឲ្យយើងទៅមើលពេទ្យហើយបើយើងអត់ដែរទៅមើលទេទៅប្រាប់ពេទ្យចាំមកពេទ្យគេជួបខ្មែរមើលមកគេធុញណាស់រោគម្ដងចិត្តមកលៀនលើតុកហ្នឹងហើយហើយគេទៅម្ដងគេព្យាបាលមុខទៅម្ដងទៀតគេព្យាបាលពីមុខដល់ពេលអញ្ចឹងយូរទៅជំងឺគឺអត់មានទេហើយយើងទៅពេទ្យទៅពេទ្យម្ដងខ្ញុំស្ដាប់ម្ដងម្ដងខ្ញុំចង់ស្ទះទ្រូងជំនួសបើជំងឺវាច្រើនហ៎ហើយយើងកោតុកអញ្ចឹងមកគេឲ្យតែ6ខែទៅប៉ិនិតម្ដងហើយទៅម្ដងនិយាយមកមុខ2បានហើយព្យាបាលហើយលើកនេះមុខ2ទៀតព្យាបាលដេញអញ្ចឹងណាបាទអញ្ចឹងបានវាឆាប់អស់សាច់រឿងចាប់ជាហើយវាជាម្ដងទីម្ដងទីអញ្ចឹងបើក្មួយមានពេលក្មួយប្រហែលក្រុមហ៊ុននឹងគេមានអាសរងព្យាបាលអត់អញ្ចឹងណាហ្នឹងហើយហើយបើអត់ទេអើវាទៅស្រុកខ្មែរវិញអាចទៅជួបពេទ្យលើពេទ្យល្អល្អច្រើនណាស្រុកខ្មែរអត់ដូចមុននេះតាំងពីមានរឿងកើតមកពីមុនឲ្យមកពេទ្យដូចជាល្អច្រើនហើយយើងគួរអរគុណគាត់ដែលថាគាត់កែប្រែច្រើនណាស់បាទអរលោកគ្រូបាទខ្ញុំសូមជួយទីមកខ្ញុំហៅខ្ញុំដូចអត់យុត្តិធម៌ខ្ញុំដូចអលូអៀងបាទបាទវាជាមួយនឹងហើយហើយខ្ញុំមានសំណួរចង់សួរថាតើការគេងយល់សពច្រើនបណ្ដាលមកពីអ្វីដែរគ្រូបាទអូខេគេថានៅក្នុងឆាជីវិតអ្វីដែលយើងយល់សពណាអូនណាសួរមិញអ្វីក៏ដោយពេលយើងយល់សពទាំងអស់សិទ្ធិរបស់ដែលមានកើតឡើងនៅក្នុងជីវិតយើងពេលនៅក្នុងពោះម្ដាយឬក៏ពេលនៅក្មេងមានន័យថាអ្វីដែលយើងបានឆ្លងកាត់វារត់ប៉ះជាប់គោលសការយើងប្រឡាក់ពណ៌នឹងរហូតពេលណាយើងពិបាកចិត្តអាអ្វីដែលយើងឆ្លងកាត់នឹងយប់ឡើងវានឹងរត់ទៅរត់មកសៀកសោកគ្នាដើម្បីឲ្យត្រូវង៉ាក់គ្នាពេលនឹងវារស់រវើកវានឹងចេញរូបភាពដែលយើងបានឆ្លងកាត់អ្វីក៏ដោយក្នុងសម័យគឺភាកច្រើនមែនភាកច្រើនគឺចេញមកពីការពិសោធន៍របស់យើងដោយដឹងឬក៏មិនដឹងខ្លួនបាទអញ្ចឹងបើសម័យច្រើនយល់សពច្រើនពេកយើងអាចណាហូបវិធីកាត់បន្ថយដែលប្រើថ្នាំឬក៏ស្ដាប់ភ្លេងឬក៏ផឹកទឹកដោះគោក្តៅអូនអូនញ៉ាំតែក្តៅយ៉ាងទៅមុនគេងយ៉ាងទៅស្ងប់អារម្មណ៍ស្រួលហើយពេលងុយគេងគឺគេងកុំប្រឆាំងតែប្រឆាំងហើយដល់ពេលយើងមើលទូរទស្សន៍ឬក៏មើល iPhone ក៏សេកាក្តៅគេងណែនចូលណាទាំងនិយាយអួមករាល់ការសម័យទាំងអស់គឺជាការពិសោធន៍របស់យើងឆ្លងកាត់ក្នុងជីវិតទាំងអស់ពេលហ្នឹងគឺពេលណាយើងគិតច្រើនប្របាក់ចិត្តវានឹងរត់ទៅរត់មកដើម្បីសៀកសោកឲ្យត្រូវញាក់គ្នាដោយវារីអារ៉េនចវារៀបចំទុកដាក់ចឹងបាទអូខេខ្ញុំមានសួរកូនអាយខ្ញុំមានសំណួរមួយចង់សួរទាក់ទងនឹងវិធីសាស្ត្រនៅក្នុងការធ្វើយើងណាខ្ញុំធ្លាប់បរាជ័យ2ដងក្នុងជីវិតរបស់ខ្ញុំឥឡូវខ្ញុំទៅអាយុ27ឆ្នាំទេប៉ុន្តែខ្ញុំឆ្លងឆ្លងកាត់ការបរាជ័យនៅតែពីរដងតែក៏ថាខ្ញុំចង់សួរមួយសំណួរថាតើយើងមានកត្តាអ្វីខ្លះឬក៏វិធីសាស្ត្រណាមួយដែលយើងអាចជំរុញខ្លួនឯងឲ្យងើបឈរហើយហ៊ានដើរទៅមុខបន្តទៀតចា៎សូមអរគុណអរគុណបាទខ្ញុំតែងនិយាយថាចំពោះខ្ញុំតែងនិយាយថាចំពោះខ្ញុំបរាជ័យចូលចិត្ត50 60ដងហើយបើសិនជាក្មួយៗអត់ជឿទេខ្ញុំគាត់តែដាក់នៅម៉ងនៅស្រុកគេចិត្ត500នៅម៉ងចម្លើយគឺបដិសេធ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 បើយើងនិយាយទៅគឺថាក្មួយអត់ដែរស្គាល់ថានរោមិញទេខ្ញុំធ្លាប់ស្គាល់អញ្ចឹងមានថាបើខ្ញុំធ្លាក់ដល់ឋាននរោដល់បានហើយខ្ញុំនៅតែងើបបានអ្នកណាក៏ត្រូវងើបបានដែរណាហើយបើក្មួយហ៊ានតែងើបឈូងើបឈោមកសួរខ្ញុំអញ្ចឹងណាសុំបីតែភ័យញ័រក៏ដោយក្មួយហ៊ានណាមានតែក្មួយគឺនឹងជោគជ័យហើយក្មួយមានមហិច្ឆតាទៅមុខមានតែក្មួយអត់បោះបង់ទេតទូចណេះរបស់ក្មួយការទទួលរបស់ក្មួយ
និងមានភាពជោគជ័យខ្ញុំហ៊ានធានាពីរដងគឺគេថារាល់បរាជ័យទាំងអស់គឺគេថាអង់គ្លេសថា every struggle រាល់ឧបសគ្គបរាជ័យ is an added fiber គឺជាតសៃឆ្អឹងបូកបន្ថែមទៅលើកោសិកាឆ្អឹងធំមូលឲ្យវាតាន់យល់ពីហ្នឹងទេបាទរាល់ឧបសគ្គបរាជ័យទាំងអស់វាគ្រាន់តែជាតសៃឆ្អឹងបរឹងថែមទៅលើឆ្អឹងបោះយើងឲ្យវាតាន់ហើយរឹងលើដើមប៉ុណ្ណឹងអរគុណអូននេះក៏ឈរយូរហ្នឹងសុំមួយខ្ញុំអីបាទនាងខ្ញុំមានសំណួរពីរសួរទៅកាន់លោកគ្រូថានាងខ្ញុំរត់ថ្ងៃនេះគឺកើតជំងឺដុំពីរលោកគ្រូបាទពេលដែលវាកាត់មកកន្លែងហើយវាតកើតមកកន្លែងទៀតវាអត់ដឹងថាមូលហេតុអីមួយសួរលោកគ្រូថាមានវិធីសាស្ត្រអ្វីដើម្បីខ្ញុំអាចកើតជំងឺនោះឬក៏ទុកស្កាត់អញ្ចឹងលោកគ្រូបាទបាទហើយសំណួរទី2នាងខ្ញុំសូមសួរថាខ្ញុំចង់ខ្លាចជាអ្នកលក់ដល់ឆ្នាំម្នាក់អ្នកលក់ដល់ពូកែម្នាក់ហើយដាក់អីវ៉ាន់អ្វីក៏លក់ដាច់គឺលក់ដាច់គ្មានដែនកំណត់បាទអរគុណច្រើនគូដល់នេះផែនការក៏ធ្វើចាត់លក្ខលក្ខណៈរបស់ដើម្បីតដល់គោលដៅរបស់ខ្ញុំអរគុណអរគុណបាទសំណួរទី1ក្មួយកាត់គីសទៅលើអូវ័រឬក៏សដនហ៎អត់ទេអត់អីអត់ទេក្មួយលើក្បាលស្បូនឬក៏លើសដនអត់លើអូវ៉លឬក៏លើសដនកុំខ្មាស់ក្មួយខ្នងជើងអូខេគីសនៅលើខ្នងជើងគីសនៅលើដៃនៅលើស្មាទាំងអស់គេហៅថាឡៃពូម៉ាដុំខ្លាញ់ណាបាទឬក៏ដុំគេហៅថាកែងលៀងគឺដុំល្អិលអិលគ្រប់គ្រប់ណាបាទគិសនឹងគឺអត់បញ្ហាអត់ឆ្លងអត់តែអត់មានអីទាំងអស់ຕົកចោលបាទខ្លាចបំផុតគឺគិសទៅលើសដនហើយនឹងដៃស្បូនប៉ុណ្ណឹងទេក្រៅប៉ុណ្ណឹងគេហៅមានតែគិសកែងលៀងដែលនៅលើកែងនៅលើតសៃខ្ចីអត់តសៃគេហៅតសៃនេះតសៃមិនជាឆ្អឹងណាដែលជាប់ឆ្អឹងជាមួយសាច់ដុំគេហៅតសៃចឹងណាបាទដោះទៅលើសរសៃអស់ហ្នឹងអាហ្នឹងគេហៅថាកែងលៀងណាជាទូទៅកំប៉ះវានឹងអត់កើតអីទេហើយដុំមួយទៀតជាគិសដែរគេហៅថាភាគច្រើនដោះទៅលើស្មាលើដៃលើធូងលើអីចឹងណាហើយចុចទៅតុនតុនណាក៏កំប៉ះវាអាហ្នឹងគេហៅដុំខ្លាញ់ហ្នឹងហើយអត់អីទេតើធ្វើយ៉ាងម៉េចដើម្បីជាជាអ្នកលួដ៏អស្ចារ្យតើតែនឹងក្មួយនិយាយអីមួយគេចូលចិត្តស្ដាប់ក្មួយឲ្យនិយាយអីមួយចូលចិត្តស្ដាប់និយាយអីមួយនិយាយសាច់ការនិយាយអីមួយនិយាយពិតកុំហួសព្រំដែនហើយកុំប្រោហើយកុំផោលក់អ្វីជាក់ស្ដែងសំដែងពិតកុំឲ្យលេងល្ខោនបាទជាស្ដីដោយសារតែពេលវិញមានតែបាក់ហើយខ្ញុំសូមតែពីរនាក់នេះបងមួយនិងបងស្រីនេះព្រួយបងផ្សេងៗគាត់បញ្ញាទៅលើខ្ញុំណាបើសិនជាទាំងអស់នេះអត់តន់ទេបាទលោកគ្រូអនុញ្ញាតប្រមាណអ្នកទៀតដែលអាចមើលថាអាចបានអឺខ្ញុំអត់មានប្រកាន់ផងខ្ញុំអីធ្វើអីផងសំខាន់លោកគ្រូមានថាការបិទកម្មវិធីបងលុយគេអត់ប្រកាន់ត្រឹមត្រូវថ្ងៃតែមកតាគេមើលមួយទៅខ្ញុំតែប្រកាន់ថាអាចទៅស្រាប់បាទអូតាគេថែមួយម៉ោងម៉ាត់ហ្នឹងបាទបងប្រាប់ដែរចាំចាំបងចាំហើយចាំបងអូអូខេអូខេអញ្ចឹងបាទអរុងបាទខ្ញុំជម្រាបសួរលោកគ្រូបាទខ្ញុំមានបពុលត្រាស់ដឹងមួយបានសម្ដែងថាធម៌ទាំងឡាយគឺមិនទៀងអញ្ចឹងបើថ្ងៃណាមួយលោកគ្រូបាត់បង់អ្វីគ្រប់យ៉ាងតើលោកគ្រូនឹងធ្វើអ្វីនឹងចាប់ដើមធ្វើអ្វីបន្តទៀតបាទប៉ុណ្ណឹងលោកគ្រូអរគុណបាទអរគុណបុណ្យទៀនមានក្រតាមបុណ្យកសលរបស់យើងខ្ញុំធ្លាប់ក្រអស់រាប់លេខអស់លេខរាប់ហើយខ្ញុំធ្លាប់វេទនាអស់លេខដាក់បើសិនជាអកសលអាក្រក់របស់ខ្ញុំមានកើតឡើងគឺមានតែទទួលតាមសេវាជីវោហើយខំម្ដងទៀតប៉ុន្តែដល់វ័យនេះហើយ
បុណ្យម្ដាយជាមួយឪពុកម្ដាយគឺខ្ញុំធ្វើបុណ្យជាមួយយាយតាក៏ខ្ញុំធ្វើបុណ្យជាមួយបងប្អូនក៏ខ្ញុំធ្វើបុណ្យជាមួយមិត្តភក្តិក៏ខ្ញុំធ្វើបុណ្យជាមួយប្រជាពលរដ្ឋក៏ខ្ញុំធ្វើបុណ្យក្នុងសង្គមខ្ញុំធ្វើអស់បុណ្យអស់ទានដែលខ្ញុំគួរធ្វើហើយបើខ្ញុំទទួលបានប្រពន្ធណាខ្ញុំសុខចិត្តទទួលខ្ញុំមានសំណួរមួយតពីបងស្រីអំបាញ់មែននេះគាត់បានសួរទៅកាន់ខ្ញុំហងៃធ្វើអ្វីខ្ញុំនិយាយថាធ្វើចំនួនតែខ្លួនឯងអញ្ចឹងហើយខ្ញុំមកក្រោយគេទេប៉ុន្តែថានិយាយទៅតើមានវិធីសាស្ត្របែបណាចំពោះការវាយប្រហាររបស់អ្នករស់ស៊ីមុខចំនួនដូចគ្នាហើយដើម្បីធ្វើឲ្យយើងទៅឈ្មោះទៅមុខកាក់បាក់បានល្អជាងនេះតើយើងគួរធ្វើបែបណាបាទអរគុណអរគុណគេថាអ្នករស់ស៊ីល្អក្រោមសីលធម៌ដែលមានវិជ្ជាជីវៈត្រឹមត្រូវគឺធ្វើមុខរបរខ្លួនឯងប៉ូលីរបរខ្លួនឯងហើយនិយាយល្អរបស់ខ្លួនឯងហើយបើអាចនិយាយល្អរបស់គេទៀតកុំនិយាយអាក្រក់របស់គេកុំវាយប្រហាររបស់គេកុំប្រៀបធៀបរបស់គេបាទហើយបើសិនរបស់យើងអត់មានអាចណែនាំដល់ដៃគូយើងដែលជាបតិបករបស់យើងទៀតឬតបានបុណ្យទៀតលើលោកនេះគឺស័ក្តិសិទ្ធិណាស់ធ្វើល្អបានល្អមែនធ្វើអាក្រក់បានអាក្រក់យកឃើញនឹងភ្នែកអញ្ចឹងគេហៅថារោស៊ីតាមសុចរិតអញ្ចឹងហ៎បាទសុចរិតកុំរោស៊ីទុចរិតណាហើយធ្វើអីក៏ដោយកុំមានបំណងបំណងអាក្រក់ទៅលើអ្នកដទៃណាពីព្រោះអ្វីអ្វីវាចេះតបមកវិញដូច្នេះហើយគេហៅថាស្អីលេខ1លក្ខណៈលេខ1គឺធ្វើអ្វីកុំឲ្យធ្វើអាក្រក់ដល់អ្នកដទៃ Do no harm to other កុំឲ្យធ្វើអ្វីដែលប៉ះដល់គេដែលយើងមិនចង់បានពីវិញយល់ទេកុំធ្វើអាក្រក់ដល់អ្នកដទៃរបស់អ្វីដែលយើងមិនចង់ឲ្យគេធ្វើអាក្រក់មកយើងបាទទី2កុំនិយាយអាក្រក់ហឺក៏វាយប្រហារដល់អ្នកដទៃអ្វីដែលយើងមិនចង់ឲ្យគេធ្វើតែប៉ុណ្្នឹងឯងបាទហើយធ្វើអ្វីដែលយើងធ្វើបានល្អកុំកំរនៅសេចក្តីធុញហើយធ្វើអ្វីបានល្អអ្នកដទៃកុំកំរនៅសេចក្តីស្អប់បាទធ្វើអ្វីក៏ដោយណាតាមធម៌ពុទ្ធនេះចំពោះខ្ញុំអញ្ចឹងខ្ញុំរោស៊ីខ្ញុំរោស៊ីធូរសូមបីសាលាមកបើកមុខខ្ញុំក៏ខ្ញុំមិនខ្វល់សាលាប្រកួតប្រជែងខ្ញុំក៏ខ្ញុំមិនខ្វល់គេចង់ធ្វើមិនក៏ខ្ញុំមិនខ្វល់គេចង់រួចនិយាយទៅគេថាបើគេជេណាជូនពោបើគេជះភ្លើងខ្ញុំជះទឹកបើគេជះខ្លាញ់ខ្ញុំជះខ្សាច់បាទតែប៉ុណ្្នឹងដល់ពេលអញ្ចឹងមានន័យថាភជុះសង្គ្រាមប៉ុណ្ណាមកវាពុតផុតខ្ញុំរហូតហើយខ្ញុំសំណាងដែរវាផុតមែនបាទអញ្ចឹងខ្ញុំមិននឹងតែក្មួយជឿមិនជឿមិនថាពុទ្ធសាសនាអាឡាឬក៏យេស៊ូទេព្រោះលើលោកនេះធំណាស់សូមបីតាព្រះក៏គេមើលមិនអស់ដែរបើគេចែកព្រះគ្រប់តំបន់ហ្នឹងណាបាទអត់ទេនិយាយមែនណាមានពុទ្ធមានហិណ្ឌូមានអាឡាអាមានមូស្លីមមាននេះមានឧឆាណាបាទមានអាឡោះទៀតបាទអរគុណបាទបន្តទៀតសំណួរខ្ញុំគឺតើតើអាជីវកម្មតើខ្ញុំសង្ស័យថាអាជីវកម្មមួយដែលយើងនឹងកំពុងធ្វើវាតែអាជីវកម្មនោះមានគេធ្វើច្រើនតែយើងត្រូវធ្វើយ៉ាងណាឲ្យអាជីវកម្មនោះឈានមុខជាងគេនឹងសូមបើកបញ្ចុះបន្តិចយើងនឹងទៅនឹងចេញសរសៃរ៉ូត្រេដូចខ្ញុំអញ្ចឹងខ្ញុំទៅតែបញ្ចប់វគ្គជំនាញរៀនកំប៉ាំងដូណាត់ឬជាជំនខេកនៅសាលាឯកទេសជំនាញនៅទីក្រុងសូអ៊ូលអញ្ចឹងខ្ញុំចង់ខ្ញុំរយៈពេល3អាទិត្យទៀតខ្ញុំត្រឡប់ទៅស្រុកខ្មែរហើយខ្ញុំចង់រកធ្វើខាងហ្នឹងតើខ្ញុំសើទៅមានគេធ្វើច្រើនតើមានវិធីសាស្ត្រអ្វីដើម្បីរកឈ្នះគេមានវិធីសាស្ត្រអ្វីដើម្បីយើងឈានទៅតាមគេឬក៏លើសគេទៅចឹងបាទអរគុណគ្រូហើយមួយវិញទៀតតើយើងធ្វើយ៉ាងម៉េចដើម្បីគ្រប់គ្រងអារម្មណ៍របស់យើងមួយវិញទៀតតើយើងជាមួយដៃគូណាត់របស់យើងបើគាត់ណាត់ខនណាត់ជាមួយយើងម្ដងជាពីរដងតើយើងគួរតែរករោអោរកអានមួយគាត់តទៀតឬក៏យ៉ាងម៉េចបាទលោកគ្រូអរគុណបាទអរគុណច្រើនដូចខ្ញុំនិយាយពីមុនចឹងណារោស៊ីអីក៏ដោយគេមានហៀវហូគោពេញទឹកដីក៏ដោយយើងនៅតែជោគជ័យ
បើយើងមានក្តីសម័យធ្វើអានឹងឲ្យវាខុសពីគេអស់ចាស់ពីគេល្អពីគេណាធ្វើឲ្យវាប្លែកពីគេបើគេបាយឆាគេឆាសិតតែខ្លាញ់យើងកាត់បន្ថយខ្លាញ់បើបាយឆាគេដាក់ស្ករច្រើនយើងកាត់បន្ថយស្ករបើគេញ៉ាំគេអត់បោះជូតក្រដាស់ពេញដីយើងបោះជូតបើគេអត់អនាម័យយើងពាក់មួកអនាម័យហើយបើគេដាក់ឈ្មោះមកខ្មែររាយយើងដាក់ឈ្មោះរឿងកូរ៉េទីពលរៀនចេញពីកូរ៉េឧទាហរណ៍អញ្ចឹងណាបាទហើយបើគេដាក់កន្លែងណាមើលទៅដូចជាអពមូលមង្គលយើងដាក់កញ្ចក់ដាក់សិទ្ធិបច្ចៈដាក់អីទៅធ្វើអីក៏ឲ្យតែខុសពីគេក្នុងផ្លូវវិជ្ជមានគឺមានរហូតធ្វើអីតែខុសពីគេផ្លូវវិជ្ជមានគឺសម្បូរតែមានរហូតបាទហើយចំណុចសំណួរទី2តើយើងគួរទុកចិត្តដៃគូអត់ក្មួយដូចខ្ញុំនិយាយអញ្ចឹងខ្ញុំហ៊ានទុះទាយមួយអមុនដែលខ្ញុំផ្លាប់ទុះទាយរាប់រយរាប់ពាន់អ្នកហើយដូចជាអត់ដល់ខុសមួយទេណាស់រោស៊ីដៃគូគឺ10ខ្សែទុន23ដោយសារថ្ងៃមុនមានអូនមិនទៅមកសួរខ្ញុំទៀតដែរគ្រូខ្ញុំចូលគ្នា4 10នាក់ហើយមើលទៅជោគជ័យអស់លោកគ្រូមានបងថាចឹងណាគេមើលអត់ទេចូលគ្នាច្រើនចឹងទៅក្មួយធ្វើឲ្យខ្ញុំរោស៊ីទៅគាត់ធ្វើអីគាត់ធ្វើអានោះគាត់ធ្វើគេខ្ញុំពួកខ្ញុំអត់ទេពួកខ្ញុំជោគជ័យពួកខ្ញុំអីរៀងខ្លួនអស់ហើយអញ្ចឹងលោកគ្រូឯងយកលុយទៅលេងទៅដាំចោលបើគ្រូឯងធ្វើអានេះហើយគាត់ធ្វើអានោះហើយធ្វើនេះជួយអាណាធ្វើអាហ្នឹងឯអាលុយនេះអញ្ចឹងមានគ្រូឯងយកលុយទៅចាក់ចោលហើយសង្ឃឹមថាជប់ទៅឈប់ចេញមកហើយដល់ពេលហាយទៅអាកោចុះហ៊ុនមួយអាខោអាខោចុះមួយអាកោអាកោចុះមួយអាចោចោចុះមួយអាកោអាកោចុះហ៊ុនចុះឡើងចុះឡើងស្ទើរតែណាមើលអត់ទេចុះហ៊ុននេះយើងឲ្យក្រុមឲ្យយកបុគ្គលិកមួយមកមើលអានេះឲ្យមើលដោយកបុគ្គលិកមកអង្គុយចាំស៊ីអញ្ចឹងបាទមិនស៊ីប្រាក់ខែអញ្ចឹងហើយអត់មានអាណាមើលមួយពឹងលើមួយមួយពឹងលើមួយចុះឡើងចុះឡើងអូយដូចអាចៃចាក់ស្មុកក្រុមហ៊ុនមួយគឺហ៊ុន4ដល់20នាក់ហើយដល់ពេលអញ្ចឹងអត់មានអាណាមើលទេហើយអត់ទៅមុខហើយបន្តីបតាយគ្នាអានេះនិយាយដល់មនុស្សអានេះស្អប់មនុស្សអានោះប្រឆាំងអានេះដូចសង្គមអាប់អួរអពមង្គលអញ្ចឹងហើយអត់មានអាណាគេសុខចិត្តញាក់អារម្មណ៍ងើបឈោដាស់ទឿនឲ្យសោះពិបាកដែរហ្នឹងហើយអញ្ចឹងវាជាចំណុចល្អតែវាចំណុចអវិជ្ជមានច្រើនអញ្ចឹងតើគួរទុកចិត្តអត់ខ្ញុំតណាត់ជួបគេម៉ោង10ម៉ោងបន្ទាប់មកដល់ខ្ញុំអត់ជួបទេណាពីព្រោះបើគេមិនគោរពលក្ខខណ្ឌថ្ងៃក្រោយលោកគ្រូអ្ហាគួរឲ្យ countdown ទៅកុំ count up ណា countdown ហ្នឹងហើយ1 2អូគេថា10 9 8 7 6 5 4 3 2 1 0ហ្នឹងហើយសុំតោនិយាយចឹងមិនមែនបបាក់ទឹកចិត្តទេគំនិតណាហ្នឹងហើយលោកជង្ការទៅលោកគ្រូមើលខុសយល់និយាយហើមតែតាមខ្ញុំឆ្លងកាត់មកខ្ញុំនិយាយដល់អ្នកគឺដូចជាត្រូវ 20-30% ហើយអត់ 20-30% ទេហើយបាទអរគុណច្រើនបាទសោអស់ហើយចប់ហើយនៅចប់បាទអូខេមានសួរលោកគ្រូខ្ញុំមានសំណួរមួយចង់សួរទៅលោកគ្រូថានៅពេលដែលមានបញ្ហាតើយើងត្រូវដោះស្រាយយ៉ាងម៉េចឲ្យមានប្រសិទ្ធភាពហើយមួយទៀតគឺតើយើងត្រូវរៀនចំណេះដឹងអ្វីខ្លះដើម្បីក្លាយជាអ្នកជំនាញក្នុងការដោះស្រាយបញ្ហាសូមអរគុណច្រើនគ្រូវាប្រាវាទលំទលាយក្មួយប៉ុន្តែបើក្មួយចង់រៀនដោះស្រាយបញ្ហាគេមាន conflict and resolution ថ្នាក់ហ្នឹងគឺសម្រាប់ដោះស្រាយក្នុងវិវាទបញ្ហាទូទៅអាហ្នឹងថ្នាក់មេធាវីណា conflict and resolution ណាអាហ្នឹងថ្នាក់ហ្នឹងក៏ប៉ុន្តែបើក្មួយចង់រកវិធីសាស្ត្រដោះស្រាយដោយឆន្ទៈផ្លូវត្រជាក់ភាគច្រើននៅស្រុកគេចាំមកសុខគេក្មេងៗទលំទលាយចិត្តសាស្ត្រល្អហើយភាពក្លាហានដោយសារក្នុងថ្នាក់រៀនគេតម្រូវការឲ្យយើងរៀនពីសង្គមសាស្ត្រហើយមនុស្សសាស្ត្រហើយសិល្បៈសាស្ត្រហើយនឹងធម្មជាតិសាស្ត្រហើយនឹងជីវិតសាស្ត្របាទអញ្ចឹងក្នុងហ្នឹងគឺស្អីគេទៅគេហៅថាមនុស្សសាស្ត្រហើយនឹងសង្គមសាស្ត្រមានន័យថារៀនពី human developmentchild development general psychology cognitive psychiatry human sexuality
ទាំងអស់ហ្នឹងធ្វើឲ្យយើងដឹងពីការគិតការនិយាយពីស្ទេអារម្មណ៍គេថ្លឹងថ្លែងហើយចុងក្រោយគេឲ្យយើងរៀនពី philosophy philo philo ហ្នឹងមានន័យថាខ្ញុំជាខ្ញុំដូច្នេះហើយខ្ញុំខ្ញុំឃើញប៉មអ្នកឯងឃើញប៉មខ្ញុំឃើញខៀវអ្នកឯងឃើញខៀវខ្ញុំឃើញរបស់របស់គឺមិនមែនប៉មប៉មគឺមកពី element element that make up of atom atom គឺជា abstract ដែល reflection ពណ៌និយាយចុះនិយាយឡើងគឺធ្វើឲ្យយើង philosopher បាទគិតចុះគិតឡើងគេឲ្យយើងចេះពិចារណាពិចារណាអញ្ចឹងណាបាទចម្លើយក្មួយបានទេក្មួយបាទដោយសារតើយើងដល់ last minute បាទចុងក្រោយខ្ញុំសូមលោកគ្រូ3អ្នកគុណបាទបងប្អូនគុណបងស្រីគឺចាំដឹកគុណហើយគេដឹកគុណបាទបាទអញ្ចឹងបងជើងសួរសំណួរហើយតើ3អ្នកហ្នឹងណាបាទយើងបញ្ចប់លោកគ្រូបាទបាទសូមជម្រាបសួរលោកគ្រូហើយខ្ញុំមានសំណួរមួយមានក្រុមមួយហ្នឹងខែ7ហ្នឹងក្រុមនឹងនាំផលិតផល franchise មួយចូលក្នុងស្រុកប៉ុន្តែមានក្រុមទី2ហ្នឹងគាត់បាននាំ franchise ហ្នឹងចូលមុនដល់ហើយតើក្រុមទី1នឹងអាចទិញ brand ឆៃនោះទៅចូលក្នុងស្រុកបានទេហើយប្រសិនបើទិញនឹងគួរទិញពីម្ចាស់ដើមឬគួរទិញពីក្រុមទី2មានន័យថាគេលក់ franchise ឲ្យ2នាក់ក្រុម1ក្រុម2អឺចាគួរក្រុមទី1នឹងក្រុមនឹងតម្លាក់ brand ឆៃនឹងពីប្រទេស1ទៅប្រទេសខ្មែរយើងនឹងខ្ទង់ខែ7បាទគួរប៉ុន្តែមានក្រុម2ហ្នឹងគេបាននាំចូលខែ3បាទមុនយើង4ខែព្រោះហេតុអ្វីបានគេឲ្យម្នាក់ហើយគេឲ្យម្នាក់ទៀតវាអត់ត្រូវខុសច្បាប់ franchise បាទហើយអញ្ចឹងដល់សំលួរខ្ញុំចង់សួរថាបើសិនជាយើងចង់ទិញ brand chain ហ្នឹងយើងអាចទិញពីម្ចាស់ដើមតឬក៏ទៅទិញពីក្រុមទី2អាចទេគ្រូអត់ទេបើសិនជាគេមានសិទ្ធិបើកឲ្យ franchise គ្រប់អ្នកអញ្ចឹងយើងទៅទិញម្ចាស់ដើមដំបូងវិញនឹងហើយឧទាហរណ៍ខ្ញុំជាម្ចាស់ដើមខ្ញុំលក់ franchise គាត់ខ្ញុំលក់ franchise គាត់បើលក់បានពីរបីអ្នកអញ្ចឹងដែរមកទិញខ្ញុំទៀតមកមិនទៅទិញទី2ឲ្យគេចំណេញបន្តទៀតទៅអីអញ្ចឹងណាក្មួយប៉ុន្តែធម្មតាតែគេ franchise ឲ្យម្នាក់ហើយគេមិនឲ្យម្នាក់ទៀតទេណាតែមួយទេអញ្ចឹងណាដូច Nike អញ្ចឹងណាចូលស្រុកខ្មែរដំបូងគេឲ្យមួយបន្ទាប់មកគេឲ្យមួយទៀតចុះឡើងណាគេធំបែរនឹងបិទចិត្តបាត់ហ៎ដូច Heineken ឫស្អីស្រាអីថ្ងៃមុនអញ្ចឹងណាចុះឡើងវាពាក់ព័ន្ធប្រឆាំងគ្នាណានឹងអញ្ចឹងជុងការក្រុមហ៊ុនបរទេសខ្លះក៏ខូចក៏យកលុយមួយហើយក៏លក់សិតក៏លុយមួយទៅលក់សិតហើយទៅដល់ស្រុកខ្មែរដែរធ្វើមិនទៅទៅឆ្លោះគ្នាប៉ណ្ណឹងបដោះនេះបែកម៉ាំយើងណោះហ្នឹងហើយអូខេក្មួយអរគុណមួយទៀតបាទជំរាបសួរក្រុមសំសួរជំរាបមួយជំរាបក្នុងនាមយើងជាពលករតើពលករទាំងអស់គួរតែធ្វើយ៉ាងណាដើម្បីទទួលបានជោគជ័យក្រោយត្រឡប់ទៅស្រុកកំណើតវិញក្នុងកំឡុងពេលស្នាក់នៅនឹងរស់នៅក្នុងកំឡុងពេលស្នាក់នៅនឹងធ្វើការក្នុងប្រទេសកូរ៉េជាពិសេសរឿងការទុកដាក់ដោយកាត់តែម្ដងបាទបាទដើម្បីជោគជ័យហើយមិនអាចធ្វើអាជីវកម្មបានត្រឡប់ទៅវិញគឺយើងត្រូវធានយ៉ាងម៉េចនៅនេះពេលយើងនៅនឹងអញ្ចឹងណាបាទដូចខ្ញុំនិយាយពីមុនអញ្ចឹងក្មួយរៀនចំណេះដែលក្មួយធ្វើនេះរៀនឲ្យឆ្អិនចាប់ឲ្យជាប់ស៊ីឲ្យចម្រៅហើយបើទៅវិញគឺថាមុននឹងពេលទៅអានឹងមិនមែនមុនទៅទេតាពងធ្វើនេះយើងសំលុយទុកដាក់យ៉ាងម៉េចណាយើងសំបានប៉ុណ្ណាហើយទុកនៅណាហ្នឹងណាបើសំនៅធនាគារហ្នឹងវាសល់បើសំផ្ញើម៉ែឪវាអស់បើសំផ្ញើប្រពន្ធកូនវាចាយនិយាយរួមទៅសំយ៉ាងម៉េចអាស្រ័យទៅលើយើងណាបាទបើយើងឲ្យតម្លៃលុយលុយនឹងឲ្យតម្លៃយើងបើយើងចេះវាយកលើលុយលុយនឹងដោះអបយើងទៅផ្សំទៅអង្ដីវាលួយអញ្ចឹងណាបាទអញ្ចឹងគឺអាស្រ័យទៅលើយើងទេអឺចោះយើងត្រូវធ្វើម៉េចទី1មានពេតនេអានស្អីច្បាប់ការវិយោទុនការចោះឈ្មោះការដាក់ logo បតង់តាក់អីទាំងអស់នៅក្នុងតាមក្រសួងឥឡូវគេអសេអសចេញឲ្យយើងឲ្យយើងអានឲ្យយើងដឹងអញ្ចឹងណាជាព័ត៌មានច្បាស់របស់គេណាហើយបើទៅនោះជាធម្មតាទេយើងថ្មីថ្មោងយកដឹងច្បាប់អីចឹងគេថាគេរត់ការទៅហើយដូចស្រុកគេចឹងរត់ការគេតែយកមានថ្លៃកដាស្នាមថ្លៃបជីកលាស់សាំងគេជីកតែយកចਿੰចោអីចឹងណាបាទអានឹងគេខ្ជិលធ្វើខ្លួនឯងហើយជាពិសេសជួការច្បាប់ខ្លះវាស្មុគស្មាញយើងធ្វើអត់កើតទេអញ្ចឹងយើងឲ្យគេចាយទីទួយទៅហើយអាហ្នឹងកុំឲ្យច្រឡំមិនមែនពុកអលួយទេណាហើយក៏មិនមែនគេស៊ីក្រុមតុកលើតុកអានេះជាការគេហៅសេវារត់ការដោយមេតាវីអីចឹងណាបាទអញ្ចឹងយើងមានវិធីសាស្ត្រច្រើនណាហើយ
ប៉ុន្តែបើអត់ចង់ចាយទេសួរចំនួនតិចតួចតិចតួចអាចសួរខ្ញុំខ្ញុំបានពួកអាហ្នឹងអាចពួកយើងធ្លាប់ឆ្លងកាត់ច្រើនអញ្ចឹងណាបានខ្ញុំសង្ឃឹមថាខ្ញុំឆ្លើយនៅសំណួរក្មួយផ្ញើតាមអង្គការដើម្បីយកទៅធ្វើបុណ្យទានខាងសមាគមណាក៏បានដែរគ្រាន់តែថាបើសិនជាជឿជាក់លើមូលនិធិអានឹងយើងជួយក៏ជួយបើមិនជឿជាក់ក៏មិនអីដែរព្រោះនឹងជារឿងការធ្វើបុណ្យទានតាមសទ្ធាប៉ុន្តែយ៉ាងមិនក៏ដោយខ្ញុំអរគុណតិចច្រើនដែលថាក្រុមការងាររបស់ពួកគាត់នេះមានចិត្តគ្នាគ្នាទឹកចិត្តសប្បុរសធម៌បានរៀបចំហើយខ្ញុំឃើញគាត់ធ្វើនៅហតម៉ែននាំកម្មវិធីដើមមួយមួយខ្ញុំឃើញគាត់ថាស័ក្តិស្រាំខ្លាំងហើយខ្ញុំគិតមិនដល់ថាគាត់ពួកគាត់ថាស័ក្តិស្រាំមែនតែនតាក់តងតាមដានឆ្លើយឆ្លងហើយសុំមួយទៀតថាបើសិនជាមានការខុសឆ្គងកុំបកកាយប្រកាន់ណាហើយនិយាយស្ដីលេងសើចអីទុកជាវិជ្ជមានកុំអវិជ្ជមានណាដើម្បីថ្ងៃក្រោយខ្ញុំអាចមកលេងម្ដងទៀតអីពីរដងបានAII បណ្ដុះបណ្ដាលថ្នាក់ភាសាអង់គ្លេសនិងភាសាចិនគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែសីហាឆ្នាំ2018ខាងមុខនេះចាប់ទទួលចុះឈ្មោះពីថ្ងៃនេះតទៅសាលារៀនអន្តរទ្វីបអាមេរិកជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មបវេសនាការឆ្នាំសិក្សាថ្មី 2018-2019 ចូលរៀនថ្ងៃទី16ខែតុលាឆ្នាំ2018ចាប់ទទួលចុះឈ្មោះពីថ្ងៃនេះតទៅមជ្ឈមណ្ឌលភាសា AII បណ្ដុះបណ្ដាលថ្នាក់ភាសាចិនគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែសីហាឆ្នាំ2018ខាងមុខនេះសម្រាប់ថ្នាក់ភាសាចិនចុងសប្ដាហ៍ថ្ងៃសៅរ៍និងថ្ងៃអាទិត្យនឹងចាប់ផ្ដើមនៅថ្ងៃទី18ខែសីហាឆ្នាំ2018ថៃសូលហាវគឺជាវគ្គបណ្ដុះបណ្ដាលគ្រូកសលគ្រូដែលមានការទទួលស្គាល់ជាអន្តរជាតិពីចក្រភពអង់គ្លេសវគ្គបណ្ដុះបណ្ដាលនេះមានរយៈពេល8សប្ដាហ៍តែប៉ុណ្ណោះសម្រាប់ម៉ោងសិក្សាថ្ងៃសុក្រចាប់ពីម៉ោង 5:30 នាទីល្ងាចដល់ម៉ោង 7:30 នាទីល្ងាចថ្ងៃសៅរ៍ចាប់ពីម៉ោង 9:00 នាទីព្រឹកដល់ម៉ោង 4:30 នាទីរសៀលថ្ងៃអាទិត្យចាប់ពីម៉ោង 1:00 នាទីដល់ម៉ោង 4:30 នាទីរសៀលវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី21ខែកក្កដាឆ្នាំ2018ខាងមុខនេះគណៈគ្រប់គ្រងសេវាកម្មដឹកជញ្ជូនអន្តរទ្វីបនឹងធ្វើការផ្តល់ជូនតម្លៃពិសេសទៀបជាងតម្លៃបច្ចុប្បន្នចំនួន 20% សម្រាប់សេវាកម្មដឹកជញ្ជូនចាប់ពីវគ្គសិក្សាថ្មីនៃមជ្ឈមណ្ឌលភាសា AII ដែលនឹងចូលរៀននៅថ្ងៃទី20ខែសីហាឆ្នាំ2018និងសាលារៀនអន្តរទ្វីបអាមេរិកាំងចាប់ពីខែមិថុនាឆ្នាំ2018